สั่งเลยแทนกับการที่ก่อนไปไว้นั่งที่ก่อนไปดูงานส่งอารัตติบุตรยมสกามาประเพณีทรงตามงานอันเรียนน้องព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រក្រសួងធម្មការនិងសាសនាលេខក្រោ2ស្លាស24កធសសណណោសេចក្តីណែនាំស្ដីពីលក្ខខណ្ឌនៃការប្រឡងវិញ្ញាបនបត្រធម្មវិន័យត្រីតោឯកនៅថ្ងៃអាទិត្យ4កើតខែបោះឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ជ័យឈុំនិងលោកសួងតារាបន្ទប់លេខ3ពិភពហមកញ្ញានិងលោកទៀតរិទ្ធីបន្ទប់លេខ4ពិភពរងក្រៅពីនោះដូចជាថងយាងទូរស័ព្ទដៃទាំងសំណៅឯកសារពាក់ព័ន្ធផ្សេងៗមិនអនុញ្ញាតឲ្យយកចូលក្នុងបន្ទប់ប្រឡងឡើយប្រាំត្រូវរក្សាភាពស្ងៀមស្ងាត់ក្នុងពេលធ្វើកិច្ចការប្រឡងហើយមិនត្រូវប្រឆាំងតវ៉ាដោយពាក្យសម្ដីអសុរោះទៅកាន់គណៈកម្មការត្រួតពិនិត្យដែលដកហូតសម្ភារៈឬសំណៅឯកសារណាមួយទៅព្រះប្រិយសង្ឃស្រុកធិរានុធិរៈព្រះអង្គទុភិមទីនិងសក្ការីអ្នកជួបអស់សូមប្រកបដោយពុទ្ធពរ4ប្រការជាយុវណាសុខៈពលៈ3គ្រឿងទីឡើងសូមអរគុណនិងអរគុណសូមគ្រប់អនុញ្ញាតនិងសូមគ្រប់ជូនពរគណៈសក្តិទទួលបាននៅពុទ្ធពល4ជាអាយុវណ្ណៈសក្តិ8ភាគទីឡើយជាកិច្ចបន្តទៅទៀតនេះខ្ញុំបាទសូមគ្រប់អនុញ្ញាតជាគណៈសក្តិនិងអង្គប្រធានជំនួយកាត់ស្រោវិញ្ញាសាធំចំពោះមុខសាងរបស់សក្តិសូមគ្រប់ជួយសូមរដ្ឋនីនិមន្តសាមណសិស្សនិមន្តប្រកាន់បន្ទប់ប្រឡងណាសូមប្រកាសរំសាយនិមន្តទៅតាមបន្ទប់ណាសូមប្រកេនលៀមគណៈកម្មការនិរិយបន្ទប់លេខ1លោកឃឿនសវេលោកភីថៃបន្ទប់លេខ2